បាទជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងចង់បង្ហាញលក់គឺ Camry 04 LE យើងហៅថា Camry បាឡែណាបងប្អូនអញ្ចឹងសម្រាប់រថយន្តមួយគ្រឿងនេះវិញគឺជំរាបជូនពុកម៉ែបងប្អូនថាចេញពី Pack My Family 83រថយន្តគឺថ្មីកប់សេរីតែម្ដងបាឡែនគឺកក់ក្ដៅណាបងប្អូនអញ្ចឹងគឺបងប្អូនជិះបាឡែនគឺធំទលាយហើយអត់បារម្ភរឿងខែវិសាលិចទឹកអីខូចអគុយ ABS បូមទឹកអីទេចឹងគឺធានាមកអេមតែម្ដងហើយរថយន្តមួយគ្រឿងនេះគឺខ្ញុំធានាសាក់លេខស៊ីនអត់មានកាត់ពីខែទេបងប្អូនទៅហើយបាឡែន LE 04នេះបច្ចាក់ជូនទៀតសម្បុកខ្មុំគឺនៅស៊ីនម៉ាស៊ីនប្រអប់លេខអីគឺអេមខ្លាំងណាស់បងប្អូនហើយលេងកុច laser មិនហើយមក cute ចឹងបងប្អូនបើកយប់ឡើងអីបងប្អូនអត់បារម្ភរឿងចាញ់ភ្លើងគេទេទៅបាឡែនមួយគ្រឿងនេះហើយម៉ាស៊ីននេះគឺឆេះស្មើល្អណាស់ដោយសារសម្បុកខ្មុំនៅស៊ីនសាំងស៊ីតិចណាស់បើសិនជាអស់សម្បុកខ្មុំប្រហែលជាម៉ាស៊ីនឆេះញាក់ហើយសាំងស៊ីទៀតហើយឥឡូវបងប្អូនមើលអញ្ចឹងគឺអត់មានកាត់ឈ្មោះទេមញ៉ែមិនគឺ MC ត្រឹមត្រូវអញ្ចឹងគឺឡានចេញពីខ្ញុំទៅគឺទនីច្បាស់ច្បាស់ពី Pack My Family 83លុយយន្តគឺលក់ដោយមានទំនុកចិត្តខ្ពស់តែម្ដងលក់ដោយមានការទទួលខុសត្រូវនិងលក់ដោយភាពស្មោះត្រង់ជូនពុកម៉ែបងប្អូនអស់គ្នាគេអញ្ចឹងបាឡែន 04LE នេះបច្ចាក់ជូនពុកម៉ែបងប្អូនថាគឺថ្មីខ្លាំងហើយឡានមិនបុកមិនប៉ះ 100% ទឹកថ្នាំនៅស៊ីនចូល 95% បងប្អូនសឹងតែមួយជុំហ្មងនៅលើសាច់ដែកទនីអត់បាញ់ទេឡាននេះហើយបើសាច់ដែកវិញបើបាតវិញគឺថ្មីកប់តែម្ដងសម្រាប់រថយន្តមួយគ្រឿងនេះបងប្អូនមើលអញ្ចឹងគឺបងប្អូនអាចស្រូតស្រូតមកគេចឹងអត់មានឡាំងកោតខ្មៅអីណាមិនទេអញ្ចឹងគឺឡានគឺថ្មីខ្លាំងណាស់គេហើយខាងក្នុងអីគឺយើងតុបតែងឲ្យស្អាតអញ្ចឹងយើងលេងយ៉ាន់មិនហើយបងប្អូនទៅយ៉ាន់មិនគឺយ៉ាន់លេងហើយសម្បកកង់មិនគឺថ្មីថ្មីបងប្អូនមើលនេះកៅក្នុងនេះអីគឺស្អាតស្អាតខ្លាំងណាស់ស្គុតតាគីអីគឺនៅទាំងអស់ស្បែកពូកអីបងប្អូនកុំបារម្ភពីអត់មានរហែកដៃទេហើយឡានក៏អីចុចអូខេហើយយើងលេងកំរាលជើង VIP មិនហើយអូខេមញ៉េ Android ធំមិនហើយទៀតអញ្ចឹងរថយន្តនេះតម្លៃជាក់ស្ដែងជាមួយខ្ញុំគឺខ្ញុំកាត់ 12,900 ធ្វើការចោះចាស់បងប្អូនទៅអញ្ចឹងតែបងប្អូនតែងមានអ្នកដាក់ម៉ួយដាក់ commission ហ្នឹងអានឹងតម្លៃគេប្រហែលជាអាចគេធ្វើតម្លៃឡើងបងប្អូនអញ្ចឹងតែបងប្អូនតែងពីខ្ញុំពិតគឺតម្លៃគឺបានធូរធូរហើយបងប្អូនមើលមញ៉េ Android មិនលេងហើយមកធំមកអេមប្រអប់លេខមិនគឺខ្ញុំតេះហើយគឺស្អាតមែនតើសម្រាប់បាឡែន04LE នេះអញ្ចឹងគឺតម្លៃគឺធូរធូរបងប្អូនអាចអញ្ជើញមកធ្វើការទំនាក់ទំនងជាមួយខ្ញុំគឺតាមរយៈលេខទូរស័ព្ទគឺ016 45 2456បងប្អូនអាចទិញឡានបានស្អាតយកទៅប្រើហើយគេសម្បុកខ្មុំគឺនៅស៊ីនអូខេហើយម៉ាស៊ីនប្រអប់លេខអីអេមទឹកថ្នាំអីគឺបញ្ជាក់ថាគឺស្អាតតែម្ដងអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍គឺអាចតាមរយៈលេខទូរស័ព្ទ016 45 2456ឥឡូវនេះខ្ញុំបើកចូលមកកន្លែងមកលុបវិញហើយដោយសារខ្ញុំថតថ្ងៃក្រៅបងប្អូននេះគឺក្តៅណាស់គេអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចទំនាក់ទំនងមកផ្ទះខ្ញុំនៅជិតវត្តក្រាំងធ្នូអញ្ចឹងខ្ញុំនឹងតម្លាក់ location ជូនតែម្ដងបងប្អូនជិះគឺកក់ក្តៅអានេះអត់បារម្ភរឿងអាកុយអត់បារម្ភរឿង ABS ទេអូខេហើយតានីជូន 100% ពី Pack My Family 83លក់រថយន្តឡានមិនបុកមិនប៉ះមិនច្រេះហើយគេមិនបដូរពោឡានអត់កាត់តអូខេអរគុណណាស់សម្រាប់ការតាមដានវីដេអូខ្លីរបស់ខ្ញុំនេះប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ជាមួយរថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនអាចអញ្ជើញមកបានអញ្ចឹងណាអញ្ចឹងបងប្អូនអាចធ្វើការចរចាទំនាក់ទំនងបានអញ្ចឹងតម្លៃគឺពិសេសជូនហើយ
គឺ12900ធ្វើការចោះចាស04 LE កៃចុច ABS ឡានគឺថ្មីកប់សេរីលេងយ៉ានហើយនិយាយទៅលេងហើយអស់ឡាននេះគឺអត់មានត្រូវធ្វើអីបន្តទៀតទេបងប្អូនយកទៅគឺដឹងតែប្រើតែម្ដងអូខេដៃទ្វី Inox មិនហើយទៀតអូខេអរគុណច្រើនជម្រាបលាជួបគ្នាក្នុងវីដេអូថ្មីបន្តទៀតបាទអរគុណបាទ